ានលុយ 70,000 ដុល្លារស្ដើងក៏អាចខ្លាយជាម្ចាស់រថយន្តខ្លាញ់គោបែបស្ពណ៌បានដែរសំខាន់រូបរាងក៏ស្អាតសន្សំសំចៃក៏ច្រើនខណៈតម្លៃនៅខ្មែរធូរខ្លាំងដោយប្រិយមិត្តបានដឹងរួចមកហើយនាពេលបច្ចុប្បន្ននេះក្រុមហ៊ុនឡានជាច្រើនបានផលិតរថយន្តស៊ីសាំងតិចដើម្បីជួយបរិស្ថានខណៈប្រិយមិត្តដែលមានលទ្ធភាពល្មមក៏អាចជិះឡានបានដែរយ៉ាងណាមិញថ្ងៃនេះ Business Cambodia សូមណែនាំនៅរថយន្តខ្លាញ់គោមួយ model ប្រភេទ Sedan រាងស្អាតតម្លៃនៅខ្មែរត្រឹមតែ 20,000 ដុល្លារស្ដើងយោងតាមការចុះផ្សាយលើ Page ផ្លូវការ Rolls Motor Cambodia កាលពីកន្លងទៅនេះបានឲ្យដឹងថារថយន្ត Rolls i5 បានបំពាក់ដោយបច្ចេកវិទ្យាទំនើបរចនាបែបស្ពណ៌ប្រើសាំងសុទ្ធខណៈចំណុចពិសេសរបស់រថយន្តនេះរត់100គីឡូចាយត្រឹមតែ 5.9 លីត្រតែប៉ុណ្ណោះបាននិយាយអំពីទំហំរបស់រថយន្តមួយម៉ូដែលនេះវិញ i5 មានបណ្ដោយប្រវែង 4.6 ម៉ែត្រទទឹង 1.8 ម៉ែត្រកម្ពស់ 1.4 ម៉ែត្រនិងកម្លាតកង់មុខក្រោយ 2.6 ម៉ែត្រលើពីនេះ Rolls i5 ជាកម្ពស់រថយន្តដែលមានកម្លាំងម៉ាស៊ីន 1.5 លីត្របំពាក់ម៉ាស៊ីន GDI ចំនួនថ្មីធ្វើឲ្យរថយន្តមានកម្លាំងស្ទុះខ្លាំងដោយមិនចាំបាច់ប្រើ Turbo បើនិយាយអំពីតម្លៃវិញសម្រាប់ប្រិយមិត្តជាវេលានេះនឹងទទួលបានតម្លៃពិសេសត្រឹមតែ 23,900 ដុល្លារតែប៉ុណ្ណោះខណៈតម្លៃពេញរហូតដល់ទៅ 25,900 ដុល្លារតើប្រិយមិត្តយល់យ៉ាងណាដែរសម្រាប់រថយន្តមួយម៉ូដែលនេះស្រឡាញ់ទេសម្រាប់យើងខ្ញុំវិញពិតជាពេញចិត្តនឹងការរចនាបែបស្ពណ៌របស់រថយន្តមួយម៉ូដែលនេះខ្លាំងមែនទែនជាពិសេសអមជាមួយនឹងការសន្សំសំចៃខ្ពស់ថែមទៀតពីពោសិផលអាជីវកម្មខែទី10 11ខែសីហាឆ្នាំ2024នឹងធ្វើឡើងនៅក្នុងផ្សារទំនើបជីបម៉ុង271 Mega Mall ជាមួយនឹងការចែកសិផលហ្វ្រីអំពីការកសាងផេកចំនួន 7,000 ក្បាលសម្រាប់អ្នកចូលរួមអមនឹងការចាប់រង្វាន់កង់អគ្គិសនីរបស់ក្រុមហ៊ុនអ៊ីជោក2គ្រឿងនិងរង្វាន់ជាច្រើនទៀតចូលរួមដោយសេរី2ថ្ងៃពេញដើមើលនឹងទិញសិផលរាប់ពាន់ចំណងជើងពីគ្រឹះស្ថានជាច្រើននៅកម្ពុជា